វិបត្តិជួបប្រទះដោយសារការរកស៊ីដោយគ្មានក្បួនខ្នាតត្រឹមត្រូវថ្ងៃនេះខ្ញុំចង់ចែករំលែកតើអស់លោកអ្នកបងប្អូននឹងជួបបញ្ហាអ្វីខ្លះនៅពេលដែលអស់លោកអ្នកចេញរកស៊ីទាំងងឹតងងល់គ្មានក្បួនខ្នាតត្រឹមត្រូវចំណុចទី1អស់លោកអ្នកបងប្អូននឹងខាត់បង់លុយកាក់មូលហេតុដែលអស់លោកអ្នកបងប្អូនខាត់បង់លុយកាក់ដោយសារតែអស់លោកអ្នកបងប្អូនចេញរកស៊ីដោយមិនបានរៀបចំប្រព័ន្ធហិរញ្ញវត្ថុមិនបានរៀបចំគ្រប់គ្រងចំណូលចំណាយឲ្យបានត្រឹមត្រូវធ្វើឲ្យអស់លោកអ្នកបងប្អូនមិនអាចកំណត់ថ្លៃដើមឲ្យបានត្រឹមត្រូវមិនអាចកំណត់តម្លៃដែលគួរលក់ចេញទិញចូលឲ្យបានត្រឹមត្រូវអស់លោកអ្នកបងប្អូនមិនអាចកំណត់ថាតើប្រាក់ខែបុគ្គលិកគួរតែឲ្យប្រាក់ខែប្រមាណគួរតែកំណត់ឲ្យគាត់ទៅសម្រេចបានផែនការប្រមាណហើយក៏នោះផងដែរវាជាឱកាសមួយសម្រាប់ឲ្យបុគ្គលិករបស់អស់លោកអ្នកបងប្អូនលួចពេលវេលាលួចលុយកាក់លួចស្តុកដែលជាហេតុផលមួយដែលធ្វើឲ្យអស់លោកអ្នកបងប្អូនទទួលនៅការខាតបង់លុយកាក់យ៉ាងធ្ងន់ធ្ងរដោយសារតែមិនមានប្រព័ន្ធគ្រប់គ្រងលុយកាក់ឲ្យបានត្រឹមត្រូវចំណុចទី2គឺអស់លោកអ្នកបងប្អូនបែកជាបែកបាក់ប្រពន្ធកូនក្រុមគ្រួសារដោយសារតែការរកស៊ីខាតធ្វើឲ្យគ្មានលុយសម្រាប់រស់នៅក្នុងការហូបចុកក្នុងការឲ្យកូនរៀនសូត្រផ្គត់ផ្គង់គ្រួសារធ្វើឲ្យពីមួយថ្ងៃទៅមួយថ្ងៃប្តីប្រពន្ធកូនចៅរស់នៅមិនចុះសម្រងគ្នាឆ្លោះគ្នាធ្វើឲ្យបាត់បង់មង្គលជីវិតពីមួយបន្ទាប់មកធ្វើឲ្យមិនអាចនិយាយគ្នាត្រូវរោគ្នាទីបំផុតក៏ដើរដល់ផ្លូវបំបែកដែលកូនម្នាក់មានឪពុក2ឬម្ដាយ2នេះគឺជាចំណុចទី2ចំណុចទី3គឺចម្ពាក់គេជុំទិសអស់លោកអ្នកបងប្អូនដឹងហើយថានៅពេលដែលរស់ស៊ីខាតតែងតែខ្ចីលុយអ្នកជុំវិញខ្លួនខ្ចីបងប្អូនខ្ចីមិត្តភ័ក្តិបង្វិលជុំទិសរហូតដល់ទីបញ្ចប់ធ្វើឲ្យបង្កើនម្ចាស់បំណុលចម្ពាក់ជុំទិសរត់គេចមិនមានទំនួលខុសត្រូវខ្លាចបារម្ភម្ចាស់បំណុលមកទារលុយហើយក៏ខ្លាចបារម្ភម្ចាស់បំណុលមករករឿងដល់កន្លែងរហូតដល់អស់លោកអ្នកបងប្អូនខ្លះចម្ពាក់ប្រាក់ខែបុគ្គលិកមិនមានលុយទូទាត់ប្រាក់ខែបុគ្គលិកដែលធ្វើឲ្យពីមួយថ្ងៃទៅមួយថ្ងៃចម្ពាក់គេជុំទិសរោគវិធីដោះស្រាយមិនបានចំណុចទី4គឺបាត់បង់មិត្តភាពអស់លោកអ្នកបងប្អូនដឹងហើយថានៅពេលដែលទី1គឺដោយសារការខ្ចីលុយយើងអត់មានលុយសងត្រឡប់ទៅគេទី2អស់លោកអ្នកបងប្អូនខ្លះហៅមិត្តភ័ក្តិមករស់ស៊ីជុំគ្នាតែទីបំផុតបែរជាខាតបរាជ័យមានអ្នកខ្លះមានទំនួលខុសត្រូវអ្នកខ្លះមិនមានទំនួលខុសត្រូវហើយមូលហេតុទាំងអស់នេះដោយសារតែយើងអត់បាននិយាយគ្នាច្បាស់តាំងពីដំបូងថាការរស់ស៊ីត្រូវបែងចែករវាងអ្នកចូលហ៊ុននិងរវាងអ្នកមកធ្វើការប្រតិបត្តិគឺអត់បានបែងចែកច្បាស់លាស់ទីបំផុតគឺយើងអត់បានបែងចែកថាអ្នកចូលហ៊ុនគឺគាត់តួនាទីគាត់គឺដាក់លុយអត់មានពាក់ព័ន្ធនឹងការអនុវត្តជាក់ស្ដែងទេតែតួនាទីអ្នកដែលប្រតិបត្តិគឺត្រូវតែមានទំនួលខុសត្រូវធ្វើយ៉ាងណាឲ្យក្រុមហ៊ុនទៅមុខធ្វើយ៉ាងណាឲ្យក្រុមហ៊ុនមានចំណូលចំណេញនេះគឺជាតួនាទីខាងផ្នែកម្នាក់តែដោយសារតែយើងអត់ច្បាស់លាស់បែរជាលាយឡំគ្នាចុះបញ្ចប់បែកបាក់ទំនាក់ទំនងមិត្តភាពរវាងមិត្តភ័ក្តិដែលកសាងជាមួយគ្នាយូរឆ្នាំមកហើយចំណុចទី5គឺប្រឈមមុខផ្លូវច្បាប់មានន័យថាពេលដែលយើងចេញរស់ស៊ីដំបូងយើងបានសិក្សាពីផ្លូវច្បាប់តើអាជីវកម្មយើងវាមានពាក់ព័ន្ធនឹងស្ថាប័នពាក់ព័ន្ធអីគេខ្លះនៅពេលដែលមានបញ្ហាតើត្រូវដោះស្រាយបែបណាត្រូវរកអ្នកណាមកជួយសម្របសម្រួលគឺអស់លោកអ្នកបងប្អូនមិនបានដឹងទៅលើពាក់ព័ន្ធលើកិច្ចការទាំងអស់នេះអស់លោកអ្នកបងប្អូនការរស់ស៊ីមិនពិបាកទេបើសិនជាអស់លោកអ្នកមានក្បួនប៉ុន្តែបើសិនបើយើងចេញរស់ស៊ីទាំងគ្មានក្បួននឹងធ្វើឲ្យគេស៊ីយើងទាំងរស់នឹងធ្វើឲ្យយើងពិបាកវេទនារហូតដល់ពិបាកទាំងខ្លួនយើងពិបាកក្រុមគ្រួសារពិបាកមិត្តភ័ក្តិពិបាកអ្នកនៅជុំវិញខ្លួនយើងចង់បញ្ចប់ខ្លួនឯងដើរដល់ទីបញ្ចប់មួយគឺខ្សែធនហើយបាត់បង់គ្រប់សពបែបយ៉ាងអ្វីយើងកសាងទាំងអស់នេះគឺកើតឡើងពីការរកស៊ីដោយគ្មានក្បួនជាក់លាក់អញ្ចឹងសម្រាប់អស់លោកអ្នកបងប្អូនដើម្បីយើងចេញរកស៊ីមួយពោពេញដោយភាពរីកចម្រើនភាពខ្លាំងភាពពូកែ
ហើយបានសម្រេចគោលបំណងនៃអាជីវកម្មរបស់យើងត្រូវតែសិក្សារៀនសូត្រពីក្បួននៃការរកស៊ីពីអាជីវកម្មនៃការរកស៊ីឲ្យច្បាស់លាស់មុនយើងចេញដំណើរការនៃការរកស៊ីអរគុណច្រើន